បងប្អូនទាំងអស់គ្នាពិតជាស្គាល់ហើយថាផ្សារម៉ាក្រូគឺជាផ្សារទំនើបបោះដុំទំនិញនៅកម្ពុជាប៉ុន្តែភាគច្រើនគឺបងប្អូនតែតែចូលខាងក្នុងដើម្បីទិញទំនិញប៉ុន្តែបើងាកមកមើលខាងក្រៅនៃផ្សារម៉ាក្រូនៅខាងមុខផ្សារម៉ាក្រូវិញគឺមានលក់តូបអាហារជាច្រើនមុខដែលបងប្អូនអាចទទួលទានបាននៅក្នុងនោះមានដូចជាគុយទាវមានដូចជាការ៉េមដូងមានដូចជាការ៉េមដាក់នំអីក៏មានហើយតម្លៃក៏សមរម្យដែរអ្នកទាំងអស់គ្នាហើយក្រៅពីនេះក៏មានភេសជ្ជៈដូចជាតែគុជគ្រប់រសជាតិទាំងអស់គឺបងប្អូនអាចទទួលទានបាននៅពេលដែលដើរទំនិញដើរទិញទំនិញអស់កម្លាំងហើយក៏បងប្អូនអាចចេញមកក្រៅដើម្បីទទួលទានជាមួយនឹងភេសជ្ជៈតិចតិចហើយក្នុងនោះក៏មាននំខ្មែរដែរអ្នកទាំងអស់គ្នានំខ្មែរក៏មានលក់នៅមុខម៉ាក្រូដែរដូចជានំកងនំក្រូចជាដើមហើយក្រៅពីនេះក៏មានដូចជាប្រហិតប្រហិតអ្នកទាំងអស់គ្នាគឺតម្លៃសមរម្យមែនទែនគីឡូមួយចានហើយក្នុងនោះក៏មានដូចជាឆាខ្វៃជ្រលក់លកតយក៏មានលក់នៅទីនេះដែរអ្នកទាំងអស់គ្នាហើយក្នុងនេះក៏មានប្រហិតអាំងផៃនឹងភេសជ្ជៈជាច្រើនមុខដែលបងប្អូនអាចទទួលទានបានដូច្នេះបងប្អូនអាចសាកល្បងបានជាមួយនឹងអាហារផ្សេងៗនៅមុខផ្សារម៉ាក្រូបាយបាយ